ពេញលេងហើយបងប្អូនបងប្អូនណាដែលត្រូវការចង់ត្រូវការរបស់របស់ស្អីក៏មានដែរបងប្អូនរបស់នេះគាត់លក់នេះអត់សូវថ្លៃថ្លៃប្រហែលនេះលក្ខណៈគេហៅថាលក់តាមផ្លូវអញ្ចឹងបងប្អូនហើយគេមានថ្ងៃគេកំណត់លក់អញ្ចឹងបងប្អូនមានតាំងពីដោយចូលទូរស័ព្ទដោយបញ្ចូលវិទ្យុបញ្ចូលអីហ្នឹងមានទាំងអស់បងប្អូនព្រះអីនេះចេះតិចព្រះអីអីព្រះអីក៏មានដែរបងប្អូនរូបបារមីនេះបារមីនោះនរណាចូលចិត្តខាងបារមីអីនេះបងប្អូនមើលបងប្អូនអើយតែណាគេនិយមខាងអបិយជំនឿអីបងប្អូនមានច្រើនបងប្អូនមានតែពីកបិតយ័ន្តកបិតអីគេថាអីខ្លះទេខ្ញុំចេះថតបង្ហាញឲ្យបងប្អូនមើលអញ្ចឹងបងប្អូនខ្លាចបងប្អូនចង់ទៅមើលអីនេះនេះម៉ូតូមានតែពីក្បាលកពើស្បែកជើងមានគ្រប់ប្រភេទបងប្អូនមិនមែនថ្លៃទេបងប្អូនស្បែកជើងទឹកមួយទឹកតែស្អាតស្អាតបងប្អូនទិញទៅមិនខំម្ដងទេបងប្អូនអើយអត់សូវថ្លៃហ្មងទេបងប្អូនវ៉ាន់តាវ៉ែនអីមានច្រើនប្រភេទសម្រាប់គ្រប់វ័យក្មេងកដាលមនុស្សចាស់អីមានទាំងអស់បងប្អូនគាត់បងប្អូនត្រូវការប្រភេទណាក៏មានដែរបងប្អូនមានតែពីកបិតថៅចាស់ថ្មីអីមានទាំងអស់មានគ្រប់ប្រភេទរបស់អីក៏មានដែរបងប្អូននៅស្រឡាញ់ខាងបុរាណស្រឡាញ់ខាងអីនេះអានេះឆ្នាំងកាត់មានមួយអេមនោះហើយអត់សូវថ្លៃដូចយើងទិញនៅផ្សារទេទូទឹកក្តៅទឹកអីនេះថោកថោកមួយ10000 20000នេះណាបងប្អូនឆ្នាំងដាំបាយឆ្នាំងអីនេះនេះស្បែកជើងប្រុសស្រីតុក្កតាកាបូបមួកអីហ្នឹងមួកណាថ្លៃរឿងថ្លៃទៅទៅនេះកែវពេងសេរីចាស់ចាស់គាត់ចូលចិត្តហូបតែហូបអីចឹងបងប្អូនច្រើនបងប្អូនគេលក់ប្រហែលចង់កន្លះគីឡូបងប្អូនបើយើងដើរមើលទៅយើងស្រឡាញ់មួយណាយើងយកមួយហ្នឹងនេះផ្លែអាណាផ្លែអីកត្រីកាត់ដែកកាត់កបិតកាត់ឆ្នាំងកាត់អីមានអស់ធុងបាសនេះអានេះខាងអ្នកលេងបាសលេងអីហ្នឹងពេញពេញលេងនេះភ្លីអីនេះស្អីខ្លះខ្ញុំអត់ចេះស្គាល់ទេខាងបាសខាងបោកហ្នឹងនេះវត្ថុបុរាណទូចទូចបោះចិនបោះអីហ្នឹងបងប្អូនមានទាំងអស់ហើយអត់ថ្លៃទេបងប្អូនគេលក់តែ2ថ្ងៃទេមកទៅគេលក់2ថ្ងៃច័ន្ទពហុថ្ងៃបងប្អូនហើយខ្ញុំទៅមើលទិញបានខ្សែបញ្ចូលទូរស័ព្ទមួយអានេះកាត់អានេះរៀងថ្លៃបងប្អូនគេធ្វើគេយកមកលក់តែវារឿងធូរថ្លៃជាងយើងទៅទិញនៅហាងបងប្អូននៅផ្សារនេះម៉ាស៊ីនច្រោះទឹកបោះសុតយើងបងប្អូនណាចង់ត្រូវការទិញអីនេះបងប្អូនអានេះជិត1លានមួយមួយហ្នឹងជិត1លានអត់សូវថ្លៃមកបើយើងទៅទិញកន្លែងក្រុមហ៊ុនរឿងថ្លៃហើយអានេះយើងគេមានរបស់ដោះដូរបានទេបងប្អូនគេយកមកលក់ចេះអត់សូវប្រហែលទេបើបងប្អូនណាត្រូវការចង់បានអីនេះទូរស័ព្ទមាននៅលក់ទូរស័ព្ទទៀតកុំថានៅហាងមានអ្នកលក់ទូរស័ព្ទក្នុងហាងតាមផ្លូវក៏មានលក់ដែរបងប្អូនកបោបនេះកបោបប្រែនអីប្រែនអីនេះនេះបាយ Toyota តូអីនេះបងប្អូនមានមួយសេតមានទាំងអស់បងប្អូននេះណតខ្ចៅខ្យងហ្នឹងនោះថ្មិញអាណាអាយហ្នឹងមានទាំងអស់លក់ទាំងអស់កុំព្យូទ័រលក់អីក៏មានដែរកុំព្យូទ័រមួយទឹកពីរទឹក5ទឹកអីក៏លក់ទាំងអស់បងប្អូនណាចង់ត្រូវការទៅទិញបងប្អូនអាចតំណងទៅទិញបានបងប្អូនមានច្រើនណាស់ខ្ញុំថតឲ្យបងប្អូនមើលវាអត់សូវថ្លៃទេបងប្អូនអាហ្នឹងគេផ្សារគេហ្នឹងមួយអាទិត្យគេមកលក់2ដងអញ្ចឹងទៅអានេះហៅអីគេថ្មិញអានេះអាម៉ាស៊ីនកាត់កាត់ឈើបងប្អូនអាផ្លែកាត់ឈើកាត់អីហ្នឹងបងប្អូនហ្នឹង iPad i អីហ្នឹងមានទាំងអស់បង template tem អីហ្នឹងមានទាំងអស់បងប្អូនណាត្រូវការចាប់អារម្មណ៍ទិញអីមានវាលក់តែមិនដឹងប្រើបានប៉ុន្មានថ្ងៃទេណាបងប្អូនតែគាត់ថាបើរឿងរបស់ស្អីក៏មានដែរមានទាំងអស់ជាពិសេសបងបងដែលគាត់ខាងជាងខាងអីអញ្ចឹងណាដែលគាត់ខ្វះខាតឧបករណ៍នេះឧបករណ៍នោះអីគាត់អាចទៅរួលនៅនឹងបានបងប្អូននឹងខាងបងបងគាត់ធ្វើខាងជាងបាសជាងសំណងជាងអីជាងគ្រប់ប្រភេទឲ្យតែពួកជាងគាត់អាចទៅរួលនៅនឹងបានបងប្អូនគេលក់អត់សូវថ្លៃទេបងធូរថ្លៃនេះមានតែមើលមានតាំងពីសោ សោខ្លះយើងអត់ដែលឃើញទេបងប្អូននេះអ្នកជាងឈើជាងអីមានអាស្រាប់ដែកដាប់កោះនៅកោះនោះមានមានគ្រប់ប្រភេទដែរហើយអត់សូវថ្លៃទេបងប្អូន។